អួតតែខ្លួនមិនជឿមន្តអាគមអីទេអ្នកខ្លះនោះមើលពេទ្យខ្មែរពេទ្យវៀតណាមពេទ្យថៃមើលអស់លុយលែងជាតិបកគ្រូខ្មែរវិញហើយចាប់ដើមលេបសម្ដីខ្លួនឯងដល់តែរមើលទៅតែប៉ះអ្នកណាប្រកបបជាគេព្យាបាលជាទៅជឿលឹះដើមទៅទៀតលឹះអាអ្នកដែលខ្លួនធ្លាប់ជេរថាឲ្យគេនឹងទៀតចឹងបានតែលោកអត់ឲ្យបុរាណលោកមិនឲ្យប្រមាថខាងណាទេរោគណាដែលយើងត្រូវព្យាបាលដោយវិជ្ជសាស្ត្រដោយគ្រូពេទ្យដោយអីយើងព្យាបាលទៅរោគណាដែលយើងអាចព្យាបាលតាមបែបបុរាណសាស្ត្រតាមបែបអបិយជំនឿការមើលមិនឃើញចាប់មិនត្រូវពាល់មិនបាននេះត្រូវមើលក៏មើលទៅប៉ុន្តែត្រូវឲ្យមានវិចារណញ្ញាណឲ្យច្បាស់លាស់សិនកុំចេះតែទៅទាំងងងើលធ្វើឲ្យខាតផលប្រយោជន៍ផ្ទាល់ខ្លួនហើយញ៉ាំងអន្តរាយឲ្យកើតមានទៀតព្រោះអាស្រ័យអ្វីព្រោះអាស្រ័យភាពមិនច្បាស់លាស់របស់យើងដែលមិនបានសិក្សារៀនសូត្រឲ្យស្គាល់អ្វីទៅប្រពៃណីអ្វីទៅសិលវិធីអ្វីទៅរូបមន្តអ្វីទៅមេរៀនដែលបានផ្សំឡើងដោយការបូកបញ្ចូលគ្នាដោយសមាសភាព។